ខេត្តសៀមរាបគឺជាខេត្តដែលមានសក្តានុពលលើវិស័យទេសចរណ៍បែបធម្មជាតិវប្បធម៌និងជាតំបន់ប្រវត្តិសាស្ត្រនៅក្នុងនោះដែរឧទ្យានជាតិព្រះជ័យវរ្ម័ននរោត្តមភ្នំគូលែនគឺជាឧទ្យានជាតិតែមួយគត់ដែលស្ថិតនៅក្នុងខេត្តសៀមរាបមុននឹងធ្វើដំណើរឡើងដល់ឧទ្យានជាតិព្រះជ័យវរ្ម័ននរោត្តមភ្នំគូលែនយើងអាចចូលទស្សនាសួនកេសរកូលដែលស្ថិតនៅតាមបណ្ដោយផ្លូវជិតជើងភ្នំសួនកេសរកូលគឺជាសួនដែលប្រមូលផ្ដុំដោយកេសរកូលផ្កាអ័រគីដេមកពីគ្រប់តំបន់ឧទ្យានជាតិផ្សេងៗនៅក្នុងព្រះរាជាណាចក្រកម្ពុជាពើងតាខុឬក៏ហៅតាមអ្នកភូមិហៅឈ្មោះថាពើងជ្រួញព្រោះពើងនេះមានស្លាកស្នាមថ្មធម្មជាតិមានរូបរាងជ្រួញឡើងលើស្រួចអមដោយផ្ទាំងថ្មធំខ្ពស់ព្រៃឈើនិងជួរភ្នំវែងអន្លាយលាតសន្ធឹងជាជួរអណ្ដូងទឹកផុស7ពណ៌នៅតែជាអាកំបាំងនិងអបិយជំនឿជាច្រើនដែលបានបង្កប់ខ្លួនលើភ្នំគូលែនដែលជាកន្លែងដ៏ស័ក្តិសិទ្ធិមួយដែលអ្នកទស្សនាតែងតែមកគោរពបូជាបន់ស្រន់ដើម្បីសុំពរជ័យសិរីសួស្តីហើយតែងតែទទួលបានដោយសេចក្តីប្រាថ្នាបន្ទាប់ពីអណ្ដូងទឹកផុស7ពណ៌នេះយើងបន្តមកទស្សនាជ្រលងស្ទឹងលឹង1000ដែលកំពុងហូរត្របាញ់ឆ្លងកាត់ជ្រលងលឹងនៅបាតស្ទឹងដែលត្រូវបានគេឆ្លាក់ឡើងពីសម័យអតីតរាជធានីមហិន្ទ្របរពតដែលប្រដូចភ្នំគូលែនទៅនឹងភ្នំព្រះសុមាដែលមានទឹកស័ក្តិសិទ្ធិហូរចាក់ស្រោចទៅដល់ទន្លេគង្គាដោយឆ្លងកាត់លឹងព្រះឥសូរនិងយោនីព្រះនាងឧមាព្រះអង្គធំជារូបចម្លាក់មួយយ៉ាងសំខាន់របស់ភ្នំគូលែនដែលអ្នកទេសចរនិងអ្នកភូមិមិនដែលរំលងឆ្លាក់លើផ្ទាំងថ្មធម្មជាតិដ៏ធំមួយដុំត្រូវបានកសាងឡើងក្នុងព្រះបាទព្រះច័ន្ទរាជាក្នុងសតវត្សទី16នៃគ្រិស្តសករាជទឹកធ្លាក់ភ្នំគូលែនជាប្រភពទឹកដ៏សំខាន់មួយសម្រាប់ការប្រើប្រាស់ស្រោចស្រពដំណាំរុក្ខជាតិដែលហូរកាត់ដងស្ទឹងសៀមរាបនិងបន្តហូរចាក់ដល់បឹងទន្លេសាបនៅពេលយើងមកដល់ទឹកធ្លាក់ភ្នំគូលែនយើង
ឡសំពៅធ្លាយស្ថិតនៅលើទំនប់ខ្នល់ម្រេចនិងក្បែរទំនប់ស្រែត្បូងទីតាំងនេះមានប្រភេទដីស្អិតដែលអាចយកមកផលិតក្បឿងក្អមចានឆ្នាំងថូនិងគ្រឿងលម្អផ្សេងៗវត្តចាស់ជាកន្លែងប្រវត្តិសាស្ត្រមួយដែលស្ថិតនៅលើទីតាំងខ្ពស់បង្កភាពងាយស្រួលដល់ភ្ញៀវទេសចរដើម្បីទស្សនាទេសភាពស្រស់បំព្រងលេងលំពពកហូរដ៏វែងអន្លាយពើងតាខាប់ជាពើងថ្មធម្មជាតិមានថ្មជាច្រើនរដេបរដប់មានលក្ខណៈទាក់ទាញគួរឲ្យចង់ទស្សនានិងត្រូវបានគេរៀបចំជាទីសក្ការៈបូជាដោយមានចម្លាក់លោកតាឥសីព្រះគណេសនិងគំនូរបុរាណនៅលើផ្ទាំងថ្មផងដែរចំណែកឯពើងត្បាល់វិញជាល្អាងភ្នំធម្មជាតិនាសតវត្សទី11ដែលសម្បូរទៅដោយពើងថ្មតូចធំជាច្រើនព្រមទាំងមានសំណង់ជាច្រើនបែបនិងមានស្លាកស្នាមសិល្បៈជាច្រើនកន្លែងតាមផ្លូវទៅស្រះដំរីយើងត្រូវឆ្លងកាត់ភូមិថ្មីទំនប់ទឹកចាស់ពីបុរាណនិងអមដោយដើមឈើតូចធំពេលយើងមកដល់វត្តព្រះក្រាលយើងឃើញផ្ទាំងថ្មធំធំលាតសន្ធឹងធំល្វឹងល្វើយនៅក្បែរវាលថ្មនេះយើងក៏ឃើញព្រះវិហារវត្តមានក្បូរក្បាច់រចនាស្រស់ស្អាតដែលអ្នកភូមិនិងភ្ញៀវទេសចរតែងតែមកគោរពបូជាតាមជំនឿព្រះពុទ្ធសាសនាប្រាសាទអ្នកតាត្រូវបានគេកសាងឡើងនៅសតវត្សទី9ក្នុងរចនាបថគូលែនកសាងអំពីឥដ្ឋឧទ្ទិសថ្វាយព្រះឥសូរបែរមុខទៅទិសខាងលិចប្រាសាទដំរីក្រាបកសាងអំពីឥដ្ឋមានតួប៉ម3សង់លើខឿនថ្មបាយក្រៀមតែមួយនិងមានកំផែងថ្មបាយក្រៀមសង់ព័ទ្ធជុំវិញប្រាសាទដំរីក្រាបកសាងឡើងនៅសតវត្សទី9រចនាបថគូលែនប្រាសាទអូផ្អុង
អក្សរពីរឈរកាច់ចង្កេះដែលសំណងបែបនេះកម្រមានណាស់ពើងគំនូស្ថិតនៅតាមចម្រាក់ភ្នំហើយមានពើងថ្មធម្មជាតិស្អាតជាច្រើនដែលអាចសន្និដ្ឋានថាជាកន្លែងដ៏សំខាន់មួយនៅសតវត្សទី11នៃគ្រិស្តសករាជពើងនេះមានចម្លាក់ផ្សេងគ្នាហើយឆ្លាក់លើទីតាំងពើងថ្មផ្សេងគ្នាក្បាលស្ពានជាប្រភពទឹកដ៏សំខាន់មួយសម្រាប់ស្ទឹងសៀមរាបក្បាលស្ពាននេះមានចម្លាក់ជាច្រើនត្រូវបានគេឆ្លាក់នៅតាមបាតស្ទឹងដែលមានទឹកហូររហូតដល់ទឹកជ្រោះប្រវែងប្រហែល200ម៉ែត្រមានដូចជាចម្លាក់លិង្គ1000សិលាចារឹកពើងអាងទឹករួមទាំងចម្លាក់ផ្សេងជាច្រើនទៀតឧទ្យានជាតិភ្នំគូលែនគឺជាអតីតដែនដីអច្ឆរិយៈនៃអាណាចក្រខ្មែរដែលបន្តផ្ដល់ប្រភពទឹកទីជម្រកចំណីអាហារសម្រាប់ជីវភាពរស់នៅរហូតដល់សព្វថ្ងៃព្រៃឈើនៅក្នុងតំបន់នេះដើរតួនាទីយ៉ាងសំខាន់ក្នុងការទាក់ទាញទឹកភ្លៀងកាត់បន្ថយការហូរច្រោះនិងរក្សាប្រភពទឹកលើដីនិងក្រោមដីដោយសារតែឥទ្ធិពលនៃការប្រែប្រួលអាកាសធាតុនិងការរុករានដីព្រៃសម្រាប់ការធ្វើកសិកម្មបានធ្វើឲ្យមានការធ្លាក់ចុះប្រភពទឹកប្រើប្រាស់និងកម្រិតទឹកក្រោមដីការថយចុះប្រភពទឹកទាំងនេះនឹងធ្វើឲ្យប៉ះពាល់ដល់ជីវភាពរស់នៅរបស់ប្រជាជនក្នុងខេត្តសៀមរាបនិងអាចបណ្ដាលឲ្យប៉ះពាល់ដល់គ្រឹះនៃសំណង់ប្រាសាទបុរាណថែមទៀតផងដូចនេះយើងទាំងអស់គ្នាត្រូវចូលរួមការពារនិងអភិរក្សតំបន់ជម្រាលទឹកភ្លៀងនិងធនធានព្រៃឈើនៃតំបន់ភ្នំគូលែនដើម្បីបន្តនិរន្តរភាពប្រភពទឹកប្រើប្រាស់ថែរក្សាបេតិកភណ្ឌវប្បធម៌ធម្មជាតិនិងកាត់បន្ថយការប្រែប្រួលអាកាសធាតុដោយសារព្រៃឈើស្រូបយកនូវឧស្ម័នកាបូនិកនិងផ្ដល់នូវខ្យល់បរិសុទ្ធសម្រាប់ការរស់នៅរបស់មនុស្សយើងលើកទឹកចិត្តនិងជំរុញការកសាងសេដ្ឋកិច្ចមូលដ្ឋានតាមរយៈការគាំទ្រសេវាកម្មអេកូទេសចរណ៍ការរៀបចំផលិតផលទេសចរណ៍ខ្នាតតូចដើម្បីផ្ដល់នូវជម្រើសការងារថ្មីនិងបង្កើនចំណូលរបស់ប្រជាពលរដ្ឋក្នុងតំបន់និងដើម្បីបន្ថយការពឹងផ្អែករបស់អ្នកស្រុកលើអនុផលព្រៃឈើ